ជាតំរងស្លាបបាក់សីចង្កៀងខាងមុខនិងខាងក្រោយមានលក្ខណៈបែបអនាគតដែលអាចផ្លាស់ប្តូរក្រាហ្វិកបានរួមទាំងប្រើប្រាស់ថាកង់ទំហំធំចំពោះនៅផ្នែកខាងក្នុងរបស់វីសិន 111គ្រឿងបរិក្ខារត្រូវបានផលិតចេញពីវត្ថុធាតុដើមកែច្នៃដូចជាសំបកក្រកាហ្វេជាដើមនិងមានកងតបង្ហាញអំពីព័ត៌មានបើកបរលេខសន្ធឹងលើផ្ទៃតែផ្លូទាំងមូលដែលចង្កូតត្រូវបានបំផុសគំនិតដោយដៃចង្កូតរបស់រថយន្តប្រណាំង F1 ដែលជាប់គ្នាទៅនឹងអេក្រ